taអ្នកកំពុងធ្វើអ្វីចុះតើនេះជាអ្វីដែលអ្នកអាចញ៉ាំបានមែនទេតើគាត់មិនមែនគ្រាន់តែជាអ្នកលក់ដូរតាមតើមានអ្វីជាមួយអាកប្បកិរិយាលោកតាឲ្យចាននោះជារបស់អ្នកផ្សេងអាហារដែលនៅសល់មិនស្អាតទេអ្នកញ៉ាំចាននេះទៅខ្ញុំទើបតែចម្អិនវាខ្ញុំគ្មានលុយទេខ្ញុំវង្វេងផ្លូវខ្ញុំត្រូវរកយើងរកផ្លូវត្រឡប់មកវិញមិនឃើញទេវាឥតគិតថ្លៃមនុស្សគ្រប់គ្នាចាស់ទៅនៅទីបំផុតរណាត់រំជាញ៉ាំវាពេលវាក្តៅពេលអ្នកញ៉ាំរួចខ្ញុំនឹងជួយអ្នកកំពុងស្វែងរកសមាជិកគ្រួសារអូយបុរសចំណាស់សន្លប់បាត់ទៅហើយលោកចាស់ប៉ាហៅឡានពេទ្យឥឡូវនេះតើអ្នកបានចិញ្ចឹមឪពុកខ្ញុំអ្វីខ្ញុំសូមព្រមានអ្នកប្រសិនបើឪពុកខ្ញុំប្រសិនបើមានអ្វីមួយកើតឡើងខ្ញុំនឹងអនុញ្ញាតឲ្យអ្នកដាក់ទុកទាំងមូលរបស់អ្នកសូម្បីតែអ្នកគឺជាមនុស្សពេញលេញនៅយ៉ាងចេញបាទលោកម្ចាស់សូមលោកស្ងប់ចិត្តឪពុករបស់អ្នកបានដួលសន្លប់ដោយសារឃ្លានត្រូវបានគេផ្ដល់ឲ្យតែអាហារសាច់មួយចានប៉ុណ្ណោះប្រសិនបើអ្នកមានសុខវិនិច្ឆ័យអ្នកគួរតែផ្ដោតលើរាងកាយរបស់គាត់មិនមែនលើវាដូចជាឆ្កែឆ្កួតនៅទីនេះឈប់ស៊ូមីកូជីកុំធ្វើការសម្រេចចិត្តប្រញាប់ប្រញាល់មុនពេលការពិតច្បាស់លាស់ក្មេងស្រីនេះបានចោទប្រកាន់នរណាម្នាក់ខុសទេមើលទៅស្អាតប្រហែលជានាងទទួលយកវាដោយរបស់អ្នកបានស្នាក់នៅមែនហើយពួកអ្នកមានអាយបើគ្មានការបែងចែករវាងត្រូវនឹងម្ចាស់ផ្ទះមានចិត្តល្អនាងនឹងមើលរកចំណាយចង់ទៅញ៉ាំអាហារដែលនៅសល់ដល់ជូនជាពិសេសខ្ញុំបានចម្អិនមីសាច់គោមួយចានឲ្យលុយគាត់ញ៉ាំអាហារហើយអ្នកមិនដឹងគុណនោះជារឿងមួយប៉ុន្តែនៅទីនេះមានអ្វីជាមួយការបង្ហាញហើយយើងទាំងអស់គ្នាកំពុងមើលក្មេងស្រីនោះមានបំណងល្អមានចិត្តណាបែបរបស់របរលក់ដូរតាមចិញ្ចើមផ្លូវដឹងថាវាស្អាតឬអត់ឪពុកខ្ញុំហើយរបស់អ្នកមានតម្លៃណាស់អ្នកត្រូវអាហារហើយតើអ្នកណាទទួលខុសត្រូវពួកគេមានសមត្ថភាពរត់យន្តការបន្ទាន់នឹងរំដោះចាប់នេះអ្នកនឹងខ្ញុំទៅមន្ទីរពេទ្យជាមួយគ្នាជាកន្លែងដែលមុនពេលធ្វើរោគវិនិច្ឆ័យច្បាស់លាស់តើអ្នកគិតចង់ទៅណាលោកម្ចាស់ខ្ញុំនៅតែធ្វើការពិតមកទៅខ្ញុំនឹងសងអ្នកវិញ10 ដងសម្រាប់ការខាតបង់អ្នកខ្ញុំនឹងទៅហើយខ្ញុំនឹងចាក់ចេញឥឡូវនេះបើអ្នកធ្វើអ្វីបានត្រឹមត្រូវតើអ្នកខ្លាចអ្វីខ្លាចជាមានឆេនឪពុកខ្ញុំសុខសប្បាយជាទេលោកគូសូមលោកមានទំនុកចិត្តលោកគូរួចហើយគាត់មិនអីទេឥឡូវនេះបុរសចំណាស់កំពុងជំងឺអល់ហ្សៃមឺដែលបង្កឡើងដោយការចុកសោយការយល់ដឹងកម្រិតច្រើនហើយមិនបានចូលយូរហើយរបបអាហារធ្វើការលើកទម្ងន់បង្កឡើងសន្លប់ដោយសារតែជាតិស្ករគឺជាសំណាងល្អបុរសចំណាស់បានសន្លប់ខ្ញុំបានញ៉ាំមីនឹងសាច់គោពីមុនសាច់គឺជាការបំពេញបន្ថែមទាន់ពេលវេលាកម្លាំងរាងកាយបើមិនដូច្នោះទេនៅអាយុនេះការថយចុះជាតិស្ករក្នុងឈាមបណ្ដាលឲ្យមានការជាបាក់លើអាចនឹកស្មានដល់អ្នកនាងខ្ញុំសុំទោសណាស់បើមិនមែនដោយសារមីមួយចានដែលអ្នកខ្ញុំបុរសចំណាស់របស់ខ្ញុំប្រហែលជាវាទាំងអស់គឺដោយសារតែទីងចៅមានចរិតឆេវឆាវគាត់សូមកុំយកវាទៅគិតច្រើនពេកទៅមិនអីទេលោកស្រីមនុស្សគ្រប់គ្នាសុខសប្បាយជាទេលោកទីងចៅតើអ្នកនៅតែឈរនៅទីនោះដើម្បីអ្វីប្រញាប់ឡើងមកយករបស់មកឲ្យកូនសុំទោសសូមអភ័យទោសខ្ញុំទើបតែបានធ្វើសកម្មភាពដោយមិនដឹងខ្លួនការខាតបង់របស់អ្នកនៅថ្ងៃនេះខ្ញុំនឹងធ្វើឲ្យវានឹងត្រូវបានផ្ទេរទៅកណ្ដីរបស់អ្នកចាំបាច់មានលុយទេខ្ញុំនឹងយកមីមួយចាននោះខ្ញុំមិនមានបំណងគិតលុយតាំងពីដំបូងខ្ញុំគ្រាន់តែសង្ឃឹមថាលោកប្រធានាធិបតីគួរហើយគឺថាជួយសម្ភារអ្នកលំដាប់មិនមែនអ្វីទាំងអស់សុទ្ធតែសំហេតុផលនោះទេហើយផ្លូវមិនមែនតូបលក់ដូរតាមដងផ្លូវទាំងអស់សុទ្ធតែខ្វក់ទេលោកស្រីគោលោកគោអ្នកជំងឺខ្ញុំភ្ញាក់ពីដំណេកហើយកំពុងរកអ្នកលក់ក្មេងស្រីនៅក្នុងមីក្មេងស្រីឲ្យអ្នកនៅទីនេះមែនទេអស្ចារ្យណាស់អស្ចារ្យណាស់សូមគំរើអីលោកគ្រូពេទ្យបាននិយាយថាអ្នកគ្រាន់តែឃ្លានរបស់ចំណាស់នេះមានជាតិស្ករក្នុងឈាមគំរើអីគ្រូពេទ្យបានប្រាប់អ្នកថាខ្ញុំគ្រាន់តែឃ្លានហើយជាតិស្ករក្នុងឈាមរបស់ខ្ញុំអាចត្រូវបានតាមដានសូមឲ្យក្រុមគ្រួសាររបស់អ្នកមិនអីទេខ្ញុំនឹងស្ដាប់អ្នកថ្ងៃនេះពិតជាមានញឹកណាស់សូមអរគុណដល់ចានក្តៅរបស់អ្នកមីបើមិនដូច្នោះទេខ្ញុំឆ្អឹងចាស់ត្រូវបានប្រកោជូនយ៉ាងពិតប្រាកដវានៅលើចិញ្ចើមផ្លូវទីងចៅខ្ញុំគ្រាន់តែងឿងឆ្ងល់បន្តិចតើខ្ញុំបានអ្នកនៅខាងក្រៅទេពេលវាកន្លងហេតុអ្វីបានជាអ្នកស្រីហូតើអ្នកព្យាយាមលើកពីវិជាការយល់ច្រឡំខ្ញុំបានប្រាប់រួចហើយអ្នកស្រីលីនបានសុំទោសមិនអីទេគ្រាន់តែសុំការសុំទោសគឺគ្រប់គ្រាន់ហើយពួកគេពិតជាល្អបានសង្គ្រោះខ្ញុំដោយសារសេចក្តីសប្បុរសប៉ុន្តែអីទេអនុប្រធានាធិបតីរបស់អ្នកកំពុងចាក់ផ្សាយសម្រាប់អ្នកណាលុយអាចធ្វើឲ្យមនុស្សម្នាក់ឈឺចាប់បានខ្ញុំជាមនុស្សអាក្រក់មែនទេហើយទីងចៅត្រូវបានចិញ្ចឹមដោយខូចចិត្តមានចរិតរឹងរូសខ្លាំងក្មេងស្រីឲ្យកុំមើងងាយគាត់អីបាត់ពិសោធន៍មីងឲ្យអ្នកចិត្តល្អពេកហើយលើកដៃឡើងហើយជាការងារទាំងអស់ស្ត្រីចំណាស់ឲ្យតើអ្នកគិតយ៉ាងណាចំពោះទីងចៅរបស់ខ្ញុំមានអាយុ28ឆ្នាំហើយជាម៉ាស៊ីនដែលកាយគាត់ដំណើរការមានមនុស្សណាម្នាក់